សួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូបានយកមេលេខមេ6មកសូត្រជូនកូនកូនស្ដាប់ទាំងអស់គ្នាអញ្ចឹងសម្រាប់កូនកូនដែលមិនទាន់បាន Subscribe នៅ Channel របស់លោកគ្រូសូមកូនកូនជួយ Subscribe Channel របស់លោកគ្រូម្នាក់មួយផងអញ្ចឹងកុំឲ្យខាតពេលកូនកូនយូរសូមកូនកូនចូលរួមស្ដាប់នៅការសូត្រមេលេខមេ6ទាំងអស់គ្នា6ម្ដង6 6 2ដង12 6 3ដង18 6 4ដង24 6 5ដង30 6 6ដង36 6 7ដង42 6 8ដង48 6 9ដង54 6 10ដង60បាទយ៉ាងម៉េចហើយកូនកូនទាំងអស់គ្នាតើកូនកូនបានសូត្រចាំទាំងអស់គ្នាហើយឬនៅបើសិនជាកូនកូនបានសូត្រហើយមិនទាន់ចាំអញ្ចឹងសូមកូនកូនជួយស្ដាប់បន្តទៀតអរគុណច្រើនកូនកូនសម្រាប់ការស្ដាប់នៅមេលេខដែលលោកគ្រូសូត្រជូនទាំងអស់គ្នាសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា។